ថ្ងៃនេះគឺវាជាថ្ងៃទី6ហើយហើយខ្ញុំខកថ្ងៃទី5ថ្ងៃម្សិលមិញមួយថ្ងៃអត់បានថតធ្វើវីដេអូទេដោយសារជាប់រវល់អញ្ចឹងឥឡូវមើលថ្ងៃទី6នេះថាតើមានអ្វីប្លែកខុសពីវីដេអូកាលពីថ្ងៃទី4បាទកាលពីថ្ងៃទី4គឺនៅក្នុងសំបុកនេះគឺមានតង្កូវមួយសំបុកមួយទៀតមានតង្កូវមួយទៀតហើយសំបុកនេះមានតង្កូវមួយទៀតមាន3ហើយរីឯនៅលើដើមគឺមានតង្កូវ3ក្បាលតែថ្ងៃនេះគឺអត់មានឃើញទេបាទអត់ដឹងថាសត្វអង្កូវហ្នឹងវាទៅសំងំនៅកន្លែងណាទេឥឡូវខ្ញុំនឹងបើកមើលតាមសំបុកហ្នឹងនឹងរស់មើលសំបុកផ្សេងទៀតថាតើយើងអាចរកឃើញសត្វអង្កូវដែលវាមកសំងំនឹងបានអត់ហើយអង្កូវដែលបានសំងំកាលពីថ្ងៃទី4ហ្នឹងវាមានការប្រែប្រួលរូបរាងយ៉ាងម៉េចបាទចំពោះសំបុកមួយនេះគឺមានដង្កូវមួយក្បាលវានៅនឹងហើយថ្ងៃទី3ហ្នឹងគឺវានៅមានរូបរាងគឺរូបរាងរបស់វាគឺវាធាត់វានៅធាត់ដោយសារវាចុះមកនៅថ្ងៃទី3ហើយថ្ងៃទី4ខ្ញុំបានធាត់មួយសារទៀតអញ្ចឹងថ្ងៃទី4រូបរាងរបស់វាវារាងស្គមបន្តិចតែវានៅរក្សាស្ថានភាពជាសត្វអង្កូវដដែលដោយសារវាអត់បានស៊ីចំណីមួយថ្ងៃអញ្ចឹងរូបរាងរបស់វារាងស្គមបាទឥឡូវសូមបើកមើលបាទឥឡូវរូបរាងរបស់វាគឺប្រែប្រួលហើយខកខានម្សិលមិញមួយថ្ងៃអត់បានថ្ងៃទីថ្ងៃ5ហ្នឹងអត់បានថតទេឥឡូវនេះរូបរាងរបស់វាគឺវាមានជាសំបកព័ទ្ធជុំវិញវាហើយបាទម្សិលមិញហ្នឹងគឺពណ៌រាងកម៉ៅថ្ងៃនេះគឺរាងលឿងហើយវាមានសំបកបាទឥឡូវមកមើលសំបកខាងនេះសំបកខាងនេះវាចុះពីថ្ងៃទី4ចុះមកភ្លៀងថ្ងៃទី5រំលងមួយថ្ងៃអត់បានថតអញ្ចឹងថ្ងៃនេះថ្ងៃទី6ហើយខ្ញុំគិតថារូបរាងរបស់វាប្រហែលជានៅដដែលទេមើលទៅបាទនៅជាសត្វកៅដដែលសំបុកនេះក៏មានបាទក៏មាន2 3បាទគឺមាន3ក្បាលបាទចំពោះអាពណ៌លឿងនោះគឺវាបានចុះមកប៉ាកាលពីថ្ងៃទី4ហើយ2ក្បាលនេះប្រហែលជាចុះពីម្សិលមិញទេចុះពីដើមមកបាទអញ្ចឹងយើងឃើញមាន2ក្បាលចុះមកនៅថ្មីបន្ថែមទៀតលើមកមើលខាងនេះវិញខាងនេះថ្ងៃមុនគឺមាន1ហើយវាចុះមកកាលពីថ្ងៃទី4ដែរអញ្ចឹងប្រហែលជារូបរាងរបស់វាពណ៌លឿងហើយមានសំបកហ្នឹងបាទនេះបាទគឺពណ៌លឿងហើយមានសំបកព័ទ្ធជុំវិញហើយមានដង្កូវមួយក្បាលបាទវានៅខាងក្នុងនោះគឺវាចុះមកនៅនឹងដែរបាទអញ្ចឹងដង្កូវថ្មីគឺក្នុងនេះ2ក្បាលក្នុងនេះមួយក្បាលអញ្ចឹងយើងឃើញដង្កូវថ្មី3ក្បាលអញ្ចឹងសរុបទាំងអស់គឺឃើញ6ក្បាលហើយនៅលើនឹង
bà chẳng nó câu bay cái ba đàn đầu lỡ bà ở đấy đã khởi ra từ ngày thứ bốn từ địa bàn cho mà đầu tư nít trong đoàn tư cái ba đó hơi về mà đầu tận đấy trong đoàn mặt cái bà hơi xôm rộng chạm bờ thà tá đồng cầu nâng về khai cho chia sạch mềm bao đó sọc sạch đất nà bà.